សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាសុខទុក្ខយ៉ាងណាដែរថ្ងៃនេះចេញមកទៀតហើយរូបជីវិតនៃការរស់នៅតាមបែបជនបទបងប្អូនអើយមើលនេះដើមខ្ទឹមនេះម៉ាក់ខ្ញុំកាត់ដាំសាក្រោយអានេះកាត់ទឹមដាំអាមួយថ្ងៃទៅល្អអានេះអានេះជីស្លឹកវែងជាមួយនឹងជីពងទាកូនគេហៅឬក៏តំបន់ខ្លះគេហៅជីបេះដូងណាថ្ងៃនេះបង្ហាញតែជីតិចទេចង់បង្ហាញអំពីការងារក្មេងៗនេះថ្ងៃដែលគេអត់បានរៀនឬមួយក៏ពេលដែលគេចេញបរៀនអីគេគេមានការងាររបស់គេ គឺការងារទៅកាត់តកួនយកមកឲ្យសត្វទន្សាយរបស់គេគេទៅពីអ្នកបងប្អូននឹងស្រឡាញ់សត្វណាស់មិនថាសត្វជាសត្វទន្សាយសត្វចាបឬមួយក៏សត្វឆ្កែអីទេ គឺស្រឡាញ់ណាស់មើលប្អូននោះដកតកួនដកដកលូបរូបពេលពេលនេះអញ្ចឹងគេអត់បានរៀនគេបបួលគ្នាមកកាត់តកួនឲ្យទន្សាយគេទៀតអញ្ចឹងនេះទឹកតកួនហ្នឹងវាតកួនហ្នឹងកាលពីមុនគឺទឹកខែភ្លៀងគឺទឹកអញ្ចឹងពេលដែលមានទឹកគឺកាត់កាត់គៀនគៀននៅតាមផ្លូវអត់ហ៊ានចុះទេខ្លាចឆ្លើងខ្លាចអីដែរតែដល់ពេលខែដូចឥឡូវហ្នឹងគឺខែក្តៅខ្លាំងមែនទែនតែខែក្តៅចឹងរីងទឹកអស់លីងគឺអាចចុះមកកាត់នៅខាងក្រោមបាន គឺសម្បូរតកួនណាស់នេះល្អល្អនៅក្រោយផ្ទះគាត់នឹងឯងអត់មានទៅណាឆ្ងាយទេនិយាយទៅដោយសារតកួនសម្បូរកាត់តែមួយផ្លេតគឺបានមកជាហើយបងប្អូនឥឡូវបងគេយកទៅហើយតែប្អូននឹងនៅបោះកន្លែងសិនគេរត់លេងតិចសិនគេទៅតាមក្រោយគេសប្បាយលេងគេក្មេងៗមួយយ៉ាងដែរអត់មានទុកកង្វល់ស្អីទេដឹងទៅពីលេងនឹងឯងស្បាយទៅលបែងលេងក្មេងតាមរដូវកាលមែនរដូវកាលធ្លាក់ខ្យល់គេលេងខ្លែងហើយឥឡូវបងគេនេះគេដើរទៅផ្ទះមុនហើយគេយកតកួនទៅឲ្យម្សាយអាប្អូននោះរត់ប្រយទៅតែឯងនៅប្រហោះខ្លែងអត់ទៅទេបងគេទៅមុនដោយសារតែកន្លែងកាត់តកួនហើយផ្ទះហ្នឹងនៅជិតគ្នាដែរទេអញ្ចឹងហើយប្អូនគេនៅសិនចាំរត់ទៅក្រោយលើបងគេយួរតកួនទៅឲ្យម្សាយមុនហើយមើលពីក្រោយទៅតែវវែវតែវវែវតណើគេគេទៅក្មេងពីរនាក់នេះរើសចំណៃដូចគ្នាបងប្អូនឃើញទៅរូបក៏ដឹងដែរស្វិតតែជីវគ្មានសាច់ទេរើសមហូបណាស់គឺពពួកក្មេងរើសចំណៃតែម្ដងឥឡូវគេមកដល់ផ្ទះហើយគេយកតកួនឲ្យទន្សាយគេ3ក្បាលហ្នឹងហើយនិយាយទៅទន្សាយ3ហ្នឹងវាមានភ្នែកមួយពណ៌ក្រហមមកពីរទៀតភ្នែកត្នោតធម្មតាOK ថ្ងៃនេះមានតែវីដេអូមានតែប៉ុណ្្នឹងទេបងប្អូនអរគុណសម្រាប់ការតាមដានទស្សនាជួបគ្នាវីដេអូក្រោយទៀតណាទន្សាយខ្ជូតខ្ជូតនៅអាតូនីនោះតាមពីក្រោយនឹងឯងម្ចាស់វាមកទេវារត់មកដែរម្ចាស់វាចេញក្រៅគឺទៅដែរអើយឆ្កែនេះbye bye.